ជាដំបូងយើងចូលមកកាន់ account យើងមក account Facebook យើងហ្នឹងពុកម៉ែបងប្អូនតោះមកយើងចុចទៅខាងលើនោះកន្លែងខ្ញុំចុចនោះតោះមកវាចេញសញ្ញាបូកបែបនេះសញ្ញាបូកបែបហ្នឹងចុចលើសញ្ញាបូកហ្នឹងមកដើម្បីបង្កើត page មកដល់កន្លែងនេះគេឲ្យយើងដាក់ឈ្មោះ account page យើងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ឈ្មោះអីដាក់ឈ្មោះហ្នឹងមកសម្រាប់ខ្ញុំខ្ញុំដាក់ឈ្មោះខ្ញុំផ្ទាល់តែម្ដងមកដល់កន្លែងនេះគេឲ្យយើងរើសថាយើងបង្កើត page ដើម្បីអ្វីយើងបង្កើតដើម្បីធ្វើវីដេអូកំប្លែងឬក៏ដើម្បីទុក live game អញ្ចឹងសម្រាប់ខ្ញុំខ្ញុំរើសយកត្រង់នេះពុកម៉ែបងប្អូនស្រឡាញ់មួយណាយកមួយហ្នឹងមកកន្លែងនេះយើងចេញពីចំណុចបែបនេះពីចំណុចបែបនេះអឺយើងរើសយកខាងក្រោមមកពុកម៉ែបងប្អូនដើម្បីបើកការមើលឃើញច្រើនអញ្ចឹងសម្រាប់ account page យើងហើយកន្លែងនេះគេឲ្យយើងបំពេញប្រវត្តិរូបឬ Gmail ហើយនឹងទីតាំងកន្លែងយើងស្នាក់នៅអញ្ចឹងយើងនៅកន្លែងណាយើងដាក់កន្លែងហ្នឹងមក Gmail យើងមិនយើងដាក់បែបហ្នឹងមកតោះមកយើងចុចតទៀតចុចតមកដល់កន្លែងនេះគេឲ្យយើង add profile account យើង add រូបយើងតែម្ដងដើម្បីឲ្យ brand យើងឆាប់ស្គាល់យើងតោះមកយើង add ហើយយើងចុចតទៅមុខទៀតមកដល់កន្លែងនេះគេឲ្យយើងអឺ select មួយ brand Facebook យើងមិញហ្នឹងយើង select យកទាំងអស់មក699នោះហើយយើងដកចេញខ្លះមកបងប្អូនកុំឲ្យវា spam អញ្ចឹងតោះមកយើងចុចតទៅមុខទៀតចុចតមកដល់កន្លែងមុខនេះយើងចុចតទៀតមកមិនធ្វើស្អីទេពុកម៉ែបងប្អូនយើងចុចតទៅមុខរហូតមកនេះពុកម៉ែបងប្អូនយើងបង្កើត page បាន70ទៅ80%ហើយបងប្អូននៅតែបំពេញទីតាំងហើយនឹង email អីទៀតមកបន្ថែមទៀតមកហើយនឹង link account Facebook យើងនឹងរួចរាល់តែម្ដង។